បាទសូមស្វាគមន៍ការវត្តឡប់មកកាន់កិច្ចសម្ភាសរវាងខ្ញុំបាទប្រាក់សុភ័ជាមួយលោកពុយគីដែលជាអ្នកឆ្លៃឆ្លងព័ត៌មានរបស់បណ្ដាញផ្សព្វផ្សាយព័ត៌មានជប៉ុនឈ្មោះខ្យូដូលោកមានឯកទេសក្នុងការដឹងរឿងច្រើនអំពីប្រទេសជប៉ុនដោយសារលោកធ្វើជាអ្នកឆ្លៃឆ្លងឲ្យទីភ្នាក់ងារព័ត៌មានខ្យូដូនោះផងដែរហើយប្រធានបទសំខាន់នៃកិច្ចសម្ភាសរបស់យើងនៅថ្ងៃនេះផ្ដោតចំណុច
លោកបាននិយាយថាប្រទេសចិនគឺគ្រាន់តែជាសត្វដំរីដ៏ធំមួយហើយស្លូតណាស់ប៉ុន្តែពេលនេះបន្ទាប់ពីឆ្នាំ2010មកគឺយើងមើលមួយបែបគឺថាដំរីរបស់ចិនពេលនេះមិនមែនជាដំរីស្លូតទេប៉ុន្តែជាដំរីចុះព្រេងដោយសារថាគាត់បន្ទាប់ពីសេដ្ឋកិច្ចគាត់ឡើងជាពិសេសចាប់ពីឆ្នាំ2010មកគឺសេដ្ឋកិច្ចគាត់ឡើងគាត់វ៉ាជប៉ុន ពីព្រោះយើងដឹងថាសេដ្ឋកិច្ចលំដាប់ទី1ពិភពលោកមហាអំណាចសេដ្ឋកិច្ចទី1គឺសហរដ្ឋអាមេរិកហើយបន្ទាប់មកជប៉ុនបន្ទាប់មកចិនប៉ុន្តែចាប់ពីឆ្នាំ2010មកគឺចិនបានវ៉ាជប៉ុនតែលេខ2ហើយជប៉ុនធ្លាក់មកលេខ3វិញយ៉ាងម៉េចបានជប៉ុនធ្លាក់កម្រិតមកដល់លេខ3ហ្នឹងរឿងបញ្ហានេះអញ្ចឹងបានបញ្ជាក់ដល់រឿងបញ្ហាសេដ្ឋកិច្ចនេះខ្ញុំរហូតដល់ពេលនេះខ្ញុំនៅតែឲ្យតម្លៃជប៉ុន
បែបតួលេខខ្យល់យ៉ាងម៉េចយើងមើលពីរឿង GDP បាទបាទ GDP per capita មានន័យថាប្រាក់ចំណូលរបស់បុគ្គលមួយរូបមួយរូបប្រចាំឆ្នាំមកប្រជាជនចិនក្នុងម្នាក់ហ្នឹងទទួលបាន2000ដុល្លារជាងហ្នឹងក្នុងមួយឆ្នាំថា3000ចុះបាទបាទហើយចិនជប៉ុនគាត់បានទទួលបានជិត40000ដុល្លារក្នុងមួយឆ្នាំហើយដូច្នេះយើងឃើញថាកម្រិតខុសគ្នាជាង10ដងនោះបាទបាទហើយដូច្នេះប៉ុន្តែចិនហ្នឹងគឺគេថាគេរាប់ក្នុងម្នាក់វាជាង2000ជិត3000មែនប៉ុន្តែគេគុណនឹងប្រជាពលរដ្ឋគេជាង1000លានទៅហើយបូកមកឃើញថា GDP គេគឺសម្បើមអញ្ចឹងបានវ៉ាជប៉ុនប៉ុន្តែបើយើងគិតពីតម្លៃគុណភាពនៃការរស់នៅជីវភាពរស់នៅគឺនៅចាញ់ជប៉ុនឆ្ងាយណាស់មិនងាយទៅដល់ជប៉ុនទេអញ្ចឹងបានថាយើងនិយាយអំពី GDP នេះគឺពិបាកជាទួលេខខ្យល់ទេតែគុណភាពគឺមិនឆ្ងាយជប៉ុនទេបាទនៅតែជប៉ុនបាទពាក់ព័ន្ធរឿងដដែលឥឡូវយើងត្រឡប់ទៅក្រោយបន្តិចដោយសារតែឥឡូវនេះកំពុងតែក្តៅពិសេសពាក់ព័ន្ធក្រោយអំពីប្រកាសលទ្ធផលដែលលោកសិនសុអបែកដែលក្រុងនឹងចូលសាជាប្រធានចូលកាន់តំណែងនាចុងខែហ្នឹងពុទ្ធាពាក់ព័ន្ធរឿងហ្នឹងយើងសង្កេតប្រទេសផ្សេងៗមានការព្រួយបារម្ភទៅលើភាពតានតឹងនៅក្នុងតំបន់ដោយលោកបានលើកឡើងដោយសារតែមានចំណុចក្តៅមានសាវតាតាំងពីឆ្នាំ1895មកម្ល៉េះហើយរឿងដដែលនឹងមានប្រទេសពីរដែលអសាទរតែរឿងចំណុចគឺមានហ្វីលីពីននឹងមួយមានឥណ្ឌានឹងមួយមូលហេតុបានពីរអ្នកនេះរឿងនេះមែនរឿងនេះមិនមែនតែនទៅគឺមានប្រទេសច្រើនណាស់ដែលគេអបអសាទរលោកអាបេហើយជាពិសេសប្រទេសដែលកំពុងតែមានចំនួនជាមួយចិនតែម្ដងពីព្រោះគេត្រូវការតួអង្គមួយដែលចេញមកខ្លាំងទប់ទល់ជាមួយចិនហើយលោកស៊ីនសូអាបេនេះបានបញ្ជាក់ថាលោកនឹងមិនអត់អោនជាមួយទាំងចិនទេលោកត្រូវទាមទារបញ្ហាដែនកោះសិនកាគឹនេះបាទជាដែនកោះមែនតើជាកោះចំនួន5ហើយនឹងគេហៅថ្មប្រប្រាស់ទឹក3ទៀត8ហើយបើគិតពីទំហំគឺមិនធំប្រមាណទេ7គីឡូម៉ែត្រការ៉េប៉ុណ្ណឹងឯងយើងមើលទំហំណាហើយក៏ប៉ុន្តែជារឿងមួយដែលលោកបានបញ្ជាក់ថាលោកនឹងប្រកាន់ចំហតាំងរឹងជាមួយចិនតែម្ដងហ៊ានតតាំងជាមួយចិនដើម្បីទប់ទល់ពីព្រោះប្រមាណខែចុងក្រោយនេះចិនក៏បានបង្ហាញសាច់ដុំសម្បើមដែរគឺបានមានបានបញ្ជូននាវាចម្បាំងនាវានេសាទអេហូហែទៅកាន់នោះហើយមានយន្តហោះពីលើទៅទៀតនេះគឺធ្វើឲ្យកម្ដៅពីប្រជាជនជប៉ុនគឺថាមានការខឹងសម្បាអញ្ចឹងហើយបានធ្វើឲ្យប្រទេសដែលកំពុងមានចំនួនបាទជាពិសេសគឺចំនួននៅក្នុងសមុទ្រចិនខាងត្បូងដែលយើងដឹងហើយថាមានប្រទេស4នៅក្នុងអាស៊ាននេះកំពុងឆ្លោះជាមួយនឹងចិនគឺមានប្រទេសម៉ាឡេស៊ីប្រទេសហ្វីលីពីនប្រ៊ុយណេហើយនិងវៀតណាមក៏ប៉ុន្តែប្រទេសដែលឆ្លោះខ្លាំងជាមួយនឹងចិនហ៊ានតតាំងជាមួយចិនគឺមានតែ2ទេប្រទេសហ្វីលីពីនហើយនិងវៀតណាមអញ្ចឹង2នេះគាត់ថាបើកាលណាបាទគាត់មានស្អីសំអាងបាទក្នុងនេះគឺមែនតើដោយសារថាគាត់មានតួអង្គធំមួយទៀតសហរដ្ឋអាមេរិកនៅពីខាងក្រោយអញ្ចឹងហើយគាត់បានសហរដ្ឋអាមេរិកនៅទប់ជាបង្អែករបស់គាត់បានគាត់ចឹងសាច់រឿងមានអីមួយផ្សេងទៀតទេអញ្ចឹងណាបាទរឿងនេះគឺថាអ្វីគឺសុទ្ធតែមានសំអាងរៀងខ្លួនហើយជប៉ុនគាត់អាងគាត់មិនខ្លាចចិនហ្នឹងគាត់ដោយសារគាត់មានសហរដ្ឋអាមេរិកដែរហើយខុសពីនេះទៀតតាក់ទងបញ្ហាប្រទេសឥណ្ឌាមិញសួរខ្ញុំគឺដោយសារលោកស៊ីនសូអាបេហ្នឹងគឺគាត់មានទំនាក់ទំនងល្អណាស់ជាមួយឥណ្ឌាគាត់មានលក្ខណៈពិសេសគណៈបករបស់គាត់ហ្នឹងហើយជាពិសេសគឺតួអង្គអាបេហ្នឹងតែម្ដងគាត់មានលក្ខណៈពិសេសទំនាក់ទំនងជាមួយឥណ្ឌាគាត់ទំនាក់ទំនងឥណ្ឌាតាំងពីឆ្នាំនៅពេលដែលគាត់មុនឡើងនាយករដ្ឋមន្ត្រីទៀតហើយពេលបន្ទាប់គាត់ឡើងជានាយករដ្ឋមន្ត្រីមកគឺថាបានតំណែងល្អជាមួយឥណ្ឌាធ្វើឲ្យឥណ្ឌាគឺថាមានការទុកចិត្តជាមួយនឹងគាត់អញ្ចឹងហើយបានសហរដ្ឋអាមេរិកកំពុងមើលថាតើបើសិនជាលោកអាបេឡើងមកនេះបន្ទាប់ពីចូលកាន់តំណែងពិតប្រាកដនៅថ្ងៃទី26ខែ12នេះវាអាចធ្វើឲ្យមានអីប៉ះពាល់មិនល្អដល់អាមេរិកដែរឬទេឬមួយក៏គាត់បបួលឥណ្ឌាដើម្បីទប់ជាមួយចិនហើយវាយជាមួយចិនឬមួយក៏ទុកឲ្យអាមេរិកនឹងជាអ្នកវាយជំនួសគាត់នេះគឺជាការវិភាគមួយបាទបាទយើងតាមមើលទៅបណ្ដាញផ្សព្វផ្សាយប្រហែលថ្ងៃនេះពិសេសគឺជុំវិញតំបន់នេះហាក់បីដូចពេលខ្លះឥណ្ឌាប្រឡែងមិនសាមសាមមកដែរ
ពីខ្លះបង្ហាញពីកំញើដាក់ម្សាសាដូចជាពាក់ព័ន្ធរឿងនៅវៀតណាមពីថ្ងៃមុនជាដើមរឿងនេះខ្ញុំចង់បញ្ជាក់បន្តិចបាទរឿងនេះដោយសារអញ្ចេះទេដោយសារប្រទេសចិនគឺថាគាត់មានចំនួនដែនគោកជាមួយនឹងឥណ្ឌាដែរគឺអាខ្សៃឈិនគឺថាបាទគឺជាតំបន់មួយដែលគេថាមានធនធានរ៉ែអញ្ចឹងក៏ពងឆ្លោះប្រទាំងប្រទឺគ្នាឲ្យធ្លាប់ប៉ះទង្គិចគ្នាជាមួយឥណ្ឌាអញ្ចឹងឲ្យបានឥណ្ឌានឹងគាត់ក៏មានកំណត់មួយដើម្បីចូលជាមួយនឹងបណ្ដាប្រទេសមួយចំនួនហើយគាត់មានបញ្ហាពីរគឺទី1នៅសមុទ្រចិនខាងត្បូងនេះគេហៅ Freedom of Navigation មានន័យថាសេរីភាពនៅក្នុងការធ្វើចរាចរណ៍នាវាចរណ៍នៅក្នុងដែនសមុទ្រចិនខាងត្បូងនេះទី1ហើយបញ្ហាទី2គឺគាត់ដោយសារគាត់ឆ្លោះជាមួយចិននៅដែនគោកនោះមួយទៀតអញ្ចឹងឲ្យបានជាចរន្តនយោបាយលោកអាបេមកនេះគឺវាស៊ីជាមួយនឹងឥណ្ឌាតែម្ដងបាទប៉ុន្តែចរន្តនេះយើងឃើញថាមិនមែនតែឥណ្ឌាមួយទេដែលមានលំអៀងមកជប៉ុនសហរដ្ឋអាមេរិកក៏គាត់ត្រូវការចាប់ដៃគូជាមួយជប៉ុនខ្លាំងដែរដោយសារគាត់ក៏មានផលប្រយោជន៍នៅក្នុងសមុទ្រចិនខាងត្បូងនេះដែរគឺ Freedom of Navigation នឹងដូចគ្នាបាទចុះមូលហេតុបានអាមេរិកបង្ហាញការព្រួយបារម្ភគឺសាច់រឿងនេះក៏ដោយសារថាកាលណាលោកអាបេគាត់ប្រកាន់នយោបាយតឹងពេកជាមួយចិនធ្វើឲ្យសភាពការនឹងវាតឹងតែងពេកអញ្ចឹងបើកាលណាមានការប៉ះទង្គិចណាមួយគឺទាញគាត់មកចូលនៅក្នុងចំនួននោះដែរពីព្រោះដោយសារជប៉ុនហើយនិងអាមេរិកគេមានសន្ធិសញ្ញាសម្ព័ន្ធមិត្តផ្នែកយោធាមានន័យថាបើប្រទេសណាមួយមានបញ្ហាឬក៏សង្គ្រាមគឺថាត្រូវជួយគ្នាទៅវិញទៅមកដូច្នេះអាមេរិកគាត់មានការបារម្ភថាបើសិនជាជប៉ុនធ្លាក់ទៅក្នុងសង្គ្រាមជាមួយចិនអាមេរិកត្រូវចូលតែម្ដងដើម្បីជួយអញ្ចឹងហើយសេដ្ឋកិច្ចរបស់គាត់កំពុងមានបញ្ហាហើយគាត់ជាប់វណ្កជាមួយនឹងបណ្ដាប្រទេសច្រើនទៀតនៅក្នុងមជ្ឈមណ្ឌលដូច្នេះនេះគឺជាការបារម្ភរបស់សហរដ្ឋអាមេរិកបាទអញ្ចឹងសាច់រឿងមានអ្វីនៅពីក្រោយប្រតិកម្មគ្នាច្រើនតែម្ដងបាទរឿងនេះគឺបាទរឿងបាទចំណុចដែលលោកពូគេបានលើកខាងដើមមិញទាំងអស់មកនឹងដោយសារតែប្រទេសនៅក្នុងតំបន់មានការភ័យព្រួយដោយសារតែមានសាវតាដែលលោកស៊ិនសុអបេប្រកាន់តឹងរឹងគណៈបកប្រជាធិបតេយ្យសេរីអភិរិយនិយមដែលលោកគ្រូគាត់ពីដើមហឺហ្វូកូនេះលោកកូស៊ូមីបាទណាលោកកូស៊ូមីនោះដូច្នេះដែលធ្វើឲ្យប្រទេសដទៃមានការព្រមរឬយងងាកមួយផ្សេងទៀតដែលចូលដល់ប្រធានបទទី2របស់យើងពាក់ព័ន្ធទៅលើបញ្ហាសមុទ្រចិនខាងត្បូងដោយសារតែមើលទៅវាដូចជាប្រតិកម្មគ្នាជាមួយបញ្ហាសមុទ្រចិនត្បូងបាទចំណុចនេះដោយបណ្ដាញផ្សព្វផ្សាយព័ត៌មានថ្មីថ្មីបានលើកឡើងហើយដោយមានការរិះគន់យ៉ាងខ្លាំងហើយក្នុងនោះប្រទេសមួយចំនួនក៏បង្ហាញប្រតិកម្មកំណត់ទូតតវ៉ាផងដែរដូចជាហ្វីលីពីនដូចជាឥណ្ឌាជាដើមដែលលោកបានលើកឡើងមិញហ្នឹងពាក់ព័ន្ធទៅនឹងការដាក់នៅផែនទីទៅលើលិខិតឆ្លងដែនអេឡិចត្រូនិកមួយកៅផែនទី .go ដូចនិយាយសាមញ្ញមកបាទពាក់ព័ន្ធរឿងនឹងយ៉ាងម៉េចដែរលោកពូជិរឿងនេះគឺមែនតែនប្រទេសចិនហ្នឹងគាត់ចុងក្រោយនេះគឺហាក់ដូចជាគាត់ provocative ភាសាអង់គ្លេសថា provocative បង្កហេតុបាទបង្កហេតុបន្តិចដោយសារថាគាត់ខ្លាំងសេដ្ឋកិច្ចគាត់ខ្លាំងហើយប្រទេសធំដូច្នេះគាត់ចង់បង្ហាញពីឥទ្ធិពលរបស់គាត់ហើយម្យ៉ាងគាត់ចង់បង្ហាញថាគាត់ជាមហាយក្សចិនហ្នឹងគឺថានៅអាស៊ីតែម្ដងគឺថាកុំឲ្យសហរដ្ឋអាមេរិកហ្នឹងលូកដៃចូលជ្រៅពេកបាទអញ្ចឹងឃើញបន្ទាប់ពីពេលថ្មីថ្មីនេះយើងឃើញហើយនៅក្នុងខែ11គាត់បានចេញប៉ាសពតថ្មីរបស់គាត់ដែលក្នុងនោះបានបញ្ជាក់បន្ថែមនៅចំណុចផែនទីនៃចំនួនដែនសមុទ្រចិនខាងត្បូងដែលកំពុងតែឆ្លោះជាមួយបណ្ដាប្រទេសអាស៊ាន4ប្រទេសនេះអញ្ចឹងហើយធ្វើឲ្យប្រទេសវៀតណាមនិងហ្វីលីពីននឹងគឺថាតវ៉ាខ្លាំងមែនទែនហើយក្នុងនេះគឺចំណុចដែលគួរចាប់អារម្មណ៍នឹងគឺក្នុងនោះប្រទេសវៀតណាមហើយនិងហ្វីលីពីនមិនទទួលស្គាល់ប៉ាសពតនោះទេលិខិតឆ្លងដែនដោយសារតែចំនួននៃដែនកោះហ្នឹងបានដាក់នៅលើផែនទីកាលណាគាត់ទទួលស្គាល់គាត់វាយត្រាលើប៉ាសពតមានន័យថាទទួលស្គាល់ដែនកោះហ្នឹងគឺដែនទឹកហ្នឹងគឺជារបស់ចិនអញ្ចឹងហើយមធ្យោបាយរបស់គាត់គឺគាត់វាយត្រាលើក្រដាស់ផ្សេងមួយទៀតដាច់ដោយឡែកដែលភាសាអង់គ្លេសគេហៅថា floating visa floating visa មានន័យថាទឹកថាការអណ្ដែតអណ្ដែតគឺមិនដាក់វាយលើ passport ទេប៉ុន្តែមានក្រដាស់មួយទៀតបាទជាប់អមជាមួយបាទគេហៅ floating visa ដោយឡែកសម្រាប់ឥណ្ឌាគឺរបស់គាត់ដោយសារគាត់ឆ្លោះជាមួយចិនដែរគឺអាខ្សែឈិនដែលខ្ញុំបញ្ជាក់ខាងដើមដែនគោកនោះពីព្រោះចិនបានគូសតំបន់ហ្នឹងនៅលើផែនទីនៅលើ passport ដែរនៅលើលិខិតឆ្លងដែនណាអញ្ចឹងធ្វើឲ្យឥណ្ឌានឹងគឺក្តៅក្រហាយហើយឥណ្ឌានឹងក៏បានធ្វើត្រាថ្មីមួយទៀតពេលដែលជនជាតិចិនប្រើប៉ាសពតចិនមកគឺថាគាត់វាយត្រារបស់គាត់ត្រានឹងគឺផែនទីរបស់គាត់វិញវាយលើប៉ាសពតនឹងតែម្ដងគាត់មិនវាយទៅលើកដាប់ផ្សេងប៉ុន្តែគាត់មានផែនទីរបស់គាត់នៅលើត្រាវាយទៅលើប៉ាសពតនឹងវិញអញ្ចឹងជារឿងថ្មីថ្មីនឹងយើងឃើញថារឿងវាវិវត្តថ្មីសម្បើមហើយប្រទេស3នឹងតតាំងជាមួយចិនតែម្ដងខ្ញុំចង់បញ្ជាក់អញ្ចឹងបន្តិចថា
ប្រទេសចិនគាត់បានគូសផែនទីគាត់ហៅមកបាយវាហៅថាមានខ្សែបន្ទាត់9ណាបាទ 9.9 បាទឬមួយក៏ភាសាវៀតណាមទេគេហៅអណ្ដាតគូដោយសារវារៀងដូចជាអណ្ដាតគូប៉ុន្តែបើជាភាសាបច្ចេកទេសគេហៅ U shape U shape ជារៀងអក្សរ U ឯងបាទប៉ុន្តែអក្សរ U ហ្នឹងវាដូចជាអណ្ដាតគូអញ្ចឹងដែរអាហ្នឹងហើយបានជាមានការជជែកគ្នាហើយឆ្លោះគ្នាច្រើនណាស់រឿងបញ្ហាហ្នឹងបាទអញ្ចឹងសរុបទៅរឿងនោះធំហ៎បាទនឹងលើកមកជជែកនៅពេលនេះក៏ឃើញថាមិនអស់ទេបាទដោយសារតែវាប្រតិកកលាគ្នាច្រើនជាចំណុចចុងក្រោយតាមដែលលោកដឹងមកពាក់ព័ន្ធដោយសារតែព័ត៌មានវាប្រតិកកលាគ្នានៅពេលថ្មីថ្មីឃើញប្រទេសណាដែលលេចធ្លោនិយាយក្នុងការបដិសេធនៅលិខិតឆ្លងដែននោះបាទបដិសេធដែលប្រតិកម្មខ្លាំងជាងគេគឺហ្វីលីពីនតែម្ដងហ្វីលីពីនគឺតាំងពីដើមមកហើយជាពិសេសនៅពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះអាស៊ាននៅក្នុងឆ្នាំ2012នេះបាទគឺហ្វីលីពីនជាតួអង្គមួយដែលគាត់បានឡាំប៉ាច្រើនណាស់បានហ៊ានតតាំងទៅជែកប្រើពាក្យសម្ដីធ្ងន់ធ្ងរហើយទាំងអស់នេះក៏គេយល់ថាដោយសារថាគាត់មានទំនាក់ទំនងល្អជាមួយសហរដ្ឋអាមេរិកគាត់អាងថាអាមេរិកជួយគាត់ពីព្រោះគាត់មានសន្ធិសញ្ញាខាងផ្នែកយោធាដូចប្រទេសជប៉ុនចឹងដែរកាលណាហ្វីលីពីនគាត់មានបញ្ហាអ្វីគឺសហរដ្ឋអាមេរិកនឹងចូលជួយប៉ុន្តែនេះសម្រាប់ជនជាតិហ្វីលីពីនមួយចំនួនថាជាការស្រមៅស្រមៃរបស់ហ្វីលីពីនសហរដ្ឋអាមេរិកគាត់បានតែ lip service ទេពេលខ្លះទៅគឺថាប្រហែលជាគាត់មិនបានជួយដូចអ្វីដែលហ្វីលីពីនបានគិតទេប៉ុន្តែជាគេហៅថាលក្ខណៈជានយោបាយបង្ហាញពីជាតិនិយមនៃថ្នាក់ដឹកនាំប្រទេសមួយគេត្រូវតែបង្ហាញឆន្ទៈបែបនេះដើម្បីទាញប្រជាប្រិយភាពរបស់ប្រជាជនគេនៅក្នុងប្រទេសគេបាទបាទចំណុចមួយទៀតតាមទស្សនៈរបស់លោកផ្ទាល់ជាទស្សនៈវិស័យផ្ទាល់មើលទៅមុខទៀតប្រសិនបើចិននៅតែបង្ហាញអធិពលរបស់ខ្លួនកាន់រីកធំធំនឹងអាចមានបញ្ហានៅក្នុងតំបន់នៅពេលអនាគតយើងមើលតាមពិតទៅប្រទេសចិនហើយនិងជប៉ុនបើយើងនិយាយមកបែបគឺប្រទេសពីរនេះត្រូវការគ្នាទៅវិញទៅមកបាទត្រូវការគ្នាទៅវិញមកគឺដោយសារបញ្ហាសេដ្ឋកិច្ចសំខាន់ណាហើយយើងដឹងថាប្រទេសជប៉ុនសេដ្ឋកិច្ចរបស់គាត់គឺពឹងផ្អែកទៅលើចិនហើយចិនក៏ពឹងផ្អែកទៅលើជប៉ុនដែរឃើញយើងមើលនៅក្នុងតំណតំណងកន្លងមកនេះបើនិយាយអំពីបញ្ហាជប៉ុនវិញគឺសេដ្ឋកិច្ចជាមួយចិនគឺលេខ1ហើយបន្ទាប់មកគាត់ជាមួយនឹងសហរដ្ឋអាមេរិកហើយបន្ទាប់មកមានកូរ៉េខាងត្បូងមានអីហើយនឹងសហគមន៍អឺរ៉ុបអីហូហែទាំងអស់ហ្នឹងអញ្ចឹងហើយបានគាត់ចេះតែនយោបាយរបស់គាត់នៅពេលដែលគាត់តវ៉ាផងគាត់ថ្នាក់ថ្នមផងប៉ុន្តែចិនទន្ទឹមនឹងបើដឹងថាជប៉ុនគាត់ជាដៃគូសំខាន់របស់គាត់ក៏ប៉ុន្តែគាត់ចង់បង្ហាញអំពីអធិបុលហ្នឹងហើយគាត់មិនខ្លាចនឹងប្រទេសជប៉ុនដែលគាត់មើលទៅឃើញថាអ្វីអ្វីពីព្រោះពីហ្នឹងមែនតើទៅចោតគ្នាទៅវិញទៅមកជប៉ុនចោតទៅចិនថាគាត់ប្រាប់ថាណែចិនឯងសេដ្ឋកិច្ចរីកចម្រើនគាត់ដោយសារខ្ញុំដែរពីព្រោះរោងចក្រខ្ញុំផលិតតកម្មរបស់ខ្ញុំខ្ញុំទៅវិនិយោគនៅប្រទេសចិនហ្នឹងបានធ្វើឲ្យចិនឯងហ្នឹងរីកចម្រើនតែដល់ពេលចិនវិញថាណែដោយសារអ្នកឯងមកហ្នឹងប្រជាពលរដ្ឋខ្ញុំខ្ញុំជួយធ្វើស្អីស្អីទាំងអស់ហ្នឹងបានផលិតផលរុញទៅក្រៅបានទៀតដោយសារមានកម្មករខ្ញុំស្អីស្អីហូហែអញ្ចឹងវាមានការជជែកគ្នាទៅវិញទៅមកប៉ុន្តែបើយើងគិតថាឲ្យងាយនឹងប៉ះគឺមានការថ្លឹងថ្លែងយូរអញ្ចឹងហើយបានជារឿងចំណុចមួយដែលយើងតាមដានមើលឃើញថានៅពេលដែលប៉ះគ្នាខ្លាំងចុងក្រោយពីរឿងនីវានីវានោះគេយកទឹកបាញ់គ្នាទៅវិញគេអត់បានយកកំភ្លើងបាញ់ទេប៉ុន្តែគេបាញ់ទឹកគ្នារវាងនីវានិងនីវាអញ្ចឹងគឺជារឿងមួយដែលចម្លែកដែលគេថាគួរតែប៉ះដោយអាវុធប៉ុន្តែទៅយកទឹកបាញ់គ្នាទៅវិញដើម្បីបញ្ជាពីភាពបាទតែនឹងកាចនឹងកើតមានឡើងបាទឥឡូវយើងស្លេះមកវគ្គសិនដោយសារតែរឿងនេះជារឿងធំហើយក្នុងថ្ងៃណាមួយយើងនឹងជួបគ្នាជជែករឿងបញ្ហានេះបន្តទៀតឥឡូវយើងត្រឡប់មកប្រធានបទចុងក្រោយដែលជាប្រធានបទទី3ដែលសារតែថ្ងៃនេះសេចក្តីប្រកាសព័ត៌មាននានារបស់ទីភ្នាក់ងារព័ត៌មានជនហាប់របស់ក្រសួងត្បូងនោះបានរំលឹកចេញឲ្យថាលោកស្រីប៉ាក់គុនហេបានជាប់ជាតំណែងប្រធានបដីដែលគេចាត់ទុកថាជាប្រធានបដីស្រីលើកដំបូងហើយបន្ទាប់មកហើយនឹងត្រូវសច្ចាប្រណិធានចូលកាន់តំណែងផែជារវាងខែ2ខែកុម្ភៈឆ្នាំ2013ខាងមុខពាក់ព័ន្ធទៅលើរឿងនឹងតាមទស្សនៈផ្ទាល់របស់លោកក៏ដូចជាការយល់ដឹងអំពីព័ត៌មាននៅក្នុងតំបន់ឧបទ្វីបកូរ៉េនោះថាតើអាចមានធូរស្រាលអត់ស្ថានភាពរវាងកូរ៉េទាំងពីរនេះដោយសារតែមុននឹងការបោះនេះកូរ៉េខាងជើងធ្លាប់រំលេចចេញវោហាសាសផ្លែកផ្លែកដែរដែលគួរឲ្យកត់សម្គាល់ដែលមានរហូតដល់ថានឹងមានឈាមនៅទីក្រុងសេអ៊ូលផងដែរតែរហូតមកដល់ម៉ោងនេះមិនទាន់មានទេគឺថាវោហាសាសនៅតែជាវោហាសាសប៉ុន្តែរឿងសច្ចការមែនទែនដំណើរការរបស់កូរ៉េនៅតែដំណើរការទស្សនៈបែបនេះតើលោកយល់យ៉ាងដូចនេះបាទចំណុចនេះយើងដឹងថាលោកលីមយងបាក់ហើយលោកស្រីហ្នឹងគាត់មកពីគណៈបកតមួយជាមួយលីមយងបាក់ប៉ុ
ប៉ុន្តែជាតួអង្គស្រីមួយដែលលេចធ្លោមែនតើគាត់កមុំចាស់ផងបាទអាយុ60ឆ្នាំហើយអត់មានធ្លាប់ដែររៀបការទេបាទបាទអញ្ចឹងហើយបានឃើញថាបច្ចុប្បន្នពិភពលោកនេះមានការប្រែប្រួលអំពីតួអង្គមេដឹកនាំស្រីដែលឡើងកាន់អំណាចហើយលោកស្រីប៉ាគុនហេនេះគាត់បានបញ្ជាក់គាត់ថាគាត់ឆ្លាញ់គាត់ចង់យកគំរូតាមស្ត្រីកណ្ដាប់ដៃដែករបស់ប្រទេសអង់គ្លេសគឺ Margaret Thatcher បាទជានាយករដ្ឋមន្ត្រីរបស់អង់គ្លេសពីមុនឬមួយក៏លោកស្រី Angela Merkel ដែលជាអធិការបតីរបស់ប្រទេសអាល្លឺម៉ង់បច្ចុប្បន្ននេះបាទអញ្ចឹងលោកស្រីថាយកគំរូពីរហ្នឹងដែលជាស្ត្រីខ្លាំងបាទបច្ចុប្បន្ននេះយើងដឹងហើយ Angela Merkel គឺថាជាស្ត្រីមានអំណាចបំផុតនៅអឺរ៉ុបបច្ចុប្បន្ននេះដែលគេឲ្យហើយបើយើងមើលព្រឹត្តិការណ៍ហ្នឹងឃើញថាលោកស្រីដែលកំពុងតើបតែជាប់ការបោះឆ្នោតនៅកូរ៉េខាងត្បូងនេះកំពុងតែយកគំរូតាមហ្នឹងក្នុងចំណុចនេះយើងឃើញថាបើនៅក្នុងអាស៊ានទាំងមូលដែលមាន10ប្រទេសហ្នឹងយើងឃើញថានៅអាស៊ានយើងធ្លាប់មានប្រធានាធិបតីជានារីហ្នឹងដែរហើយជាពិសេសគឺប្រទេសថៃបច្ចុប្បន្នយើងឃើញហើយនាយករដ្ឋមន្ត្រីរបស់ថៃគឺលោកស្រីយីងឡាក់ស៊ីនវ៉ាត្រាប៉ុន្តែពីមុនហ្នឹងក៏មានដែរមានលោកស្រីមេហ្កាវ៉ាទីរបស់ឥណ្ឌូនេស៊ីដែលធ្លាប់បាទហើយនឹងអារ៉ាយ៉ូរបស់ហ្វីលីពីនសតតែជាទូអង្គស្រីធ្លាប់ធ្វើជាប្រធានាធិបតីប៉ុន្តែឥឡូវហ្នឹងវាចរន្តមានការប្រែប្រួលហើយលោកស្រីដែលទើបតែជាប់ឆ្នោតនៅកូរ៉េខាងត្បូងនេះបានបញ្ជាក់ថានឹងព្យាយាមធ្វើតំណែងល្អជាមួយនឹងមេដឹកនាំកូរ៉េខាងជើងគឺលោកគីមជុនអ៊ុនដែលជាតួអង្គគេហៅប្រុសសិកស៊ីបាទប្រុសសិកស៊ីនៅក្នុងសេនាប្រមុខបាទសេនាប្រមុខរបស់កូរ៉េខាងជើងនេះគឺមិនធម្មតាទេបើខ្មែរយើងសំទោសភាសាខ្មែរយើងគេហៅថាមេដឹកនាំតួរៀងជាបាជាណាយើងធាត់ណាបាទបាទប៉ុន្តែវាទៅជាគាត់ពេញនិយមទៅវិញដែលគេថាបរោះសិកស៊ីបាទគេធ្វើការប្រៀបធៀបជាមួយនឹងលោកអូបាម៉ាដែលមានអំណាចបំផុតនៅក្នុងពិភពលោកបាទអញ្ចឹងឃើញចរន្តនយោបាយនេះអាចមានការប្រែប្រួលដោយសារថានយោបាយរបស់លោកលីមយុងបាក់គាត់ដូចជាប្រកាន់តឹងរឹងជាមួយកូរ៉េខាងជើងហើយនៅពេលដែលគាត់កាន់អំណាចហ្នឹងឃើញថាមានការប៉ះទង្គិចជាមួយកូរ៉េខាងជើងរហូតដល់ទៅ4ដងឯនោះបើយើងមើលព្រឹត្តិការណ៍ត្រឡប់ទៅក្រោយវិញហើយឥឡូវនេះលោកស្រីគាត់ថាគាត់នឹងព្យាយាមដូច្នេះគេលោកគាត់អាចចូលមុនស្នាយរបស់គាត់ជានារីទៅតាក់ទងជាមួយនឹងលោកគីមជុនអ៊ុននោះអាចធូថយអានេះគឺជាសភាពការមួយទៀតដែលនឹងតាមមើលទាំងអស់គ្នាពីព្រោះឥឡូវនេះគាត់ទើបតែជាប់ហើយយើងមិនទាន់ដឹងតើតើពេលហ្នឹងគាត់នឹងធ្វើការតំណែងយ៉ាងម៉េចពីព្រោះធម្មតាមានដឹកនាំមួយមួយដែលកាន់អំណាចចូលកាន់អំណាចថ្មីតែងតែមាននយោបាយការបរទេសខុសឬក៏ប្លែកឬមួយក៏គាត់ព្យាយាមធ្វើអ្វីដែលខុសពីលំនាំមានដឹកនាំមុនយើងមើលឧទាហរណ៍ដូចជាលោក Shinzo Abe ខ្ញុំចង់ត្រឡប់មកក្រោយបន្តិចរបស់ជប៉ុនឃើញគាត់នឹងឲ្យអធិភាពដំបូងគឺថាគាត់នឹងទៅសហរដ្ឋអាមេរិកនៅចន្លោះប្រហែលជាចុងខែ1មូលហេតុដែលចុងខែ1តាមពិតគាត់ចូលកាន់អំណាចតំណែងពិតប្រាកដជានាយករដ្ឋមន្ត្រីគឺនៅថ្ងៃទី26ខែ12នេះប៉ុន្តែគាត់មិនទាន់ទៅភ្លាមទេដោយសារថាលោក Barack Obama បើទោះបីជាជាប់ឆ្នោតតាំងពីខែ11ក៏ដោយប៉ុន្តែគាត់នឹងចូលស្បត់កាន់អំណាចហ្នឹងនៅក្នុងថ្ងៃទី21ខែ1 2013ឯនោះអញ្ចឹងហើយបានធ្វើឲ្យលោកអាបេហ្នឹងត្រូវរងចាំដល់ពេលហ្នឹងដើម្បីទៅទស្សនកិច្ចប៉ុន្តែពីហ្នឹងបានទូរស័ព្ទតាក់ទងគ្នាហើយបាទកាលពីទឹមជាប់បាទជាប់ហើយព្រមៗហើយ10នាទីតាមទូរស័ព្ទដោយលោកឡើងថានឹងមានកិច្ចទំនាក់ទំនងការនិស្សិតជំរឿបន្ថែមទៀតរវាងសម្ព័ន្ធមិត្តទាំងពីរនេះនេះតាមបណ្ដាញផ្សព្វផ្សាយព័ត៌មានរបស់ជប៉ុនបាទឥឡូវយើងត្រឡប់មកកូរ៉េខាងត្បូងដដែលវិញយើងរំលឹកចេះកាលពីព្រឹកមិញនេះឃើញលោកស្រីប៉ាក់ហ្គុនហេពេលប្រកាសជាប់ភ្លាមឃើញលោកស្រីអញ្ជើញទៅកាន់ទីសរណដ្ឋានរបស់ក្រុមវារបស់រួមទាំងឪពុកដែលជាមេដឹកនាំយោធាអតីតមេដឹកនាំយោធារបស់ប្រទេសកូរ៉េខាងត្បូងតាមទស្សនៈលោកតលលោកមើលឃើញមានស្អីនៅពីក្រោយនៅពេលដែលជាប់ហើយលោកស្រីស្រុករូរះទៅកន្លែងវារបស់របស់ក្នុងនេះហើយដោយសារថាដោយលោកសម្ភពបានបញ្ជាក់អញ្ចឹងជាតួអង្គមួយឪពុករបស់លោកហ្នឹងគឺត្រូវបានគេចាត់ទុកថាជាវីរបុរសមួយអញ្ចឹងហើយនេះគឺជាការទាញប្រជាប្រិយភាពមួយទៀតដើម្បីរំលឹកពីអតីតកាលពីព្រោះនៅក្នុងការឃោសនាបោះឆ្នោតហ្នឹងឃើញថាមួយចំនួនអ្នកដែលបោះឆ្នោតហ្នឹងគេបានឲ្យតម្លៃទៅលើឪពុកគេហៅថាកត្តានាមរបស់ឪពុកអញ្ចឹងគេដំណើរសល់ដូច្នេះលោកស្រីត្រូវបង្ហាញអំពីចំណុចនេះដើម្បីទាញប្រជាប្រិយភាពថែមទៀតហើយរឿងនេះយើងមើលតាមពិតមេដឹកនាំនៅក្នុងពិភពលោកវាដូចជាដដាលជាដដាលយ៉ាងម៉េចគឺឲ្យតែមានជាឪពុកជាជីតា
chia bật thiên để tập đây chia nhiều làm tới cứ thắt tay màu côn màu chai to đôi... to phiện đôi chia lúc bé nó còn đôi khi này lúc bé chị ta là bọc quát lọp chia thì nhiều làm tới hay ở phố là bọc quát lọp chia làm tới cả bọc thế chẳng khơi thao về về bị phục lúc đôi khi này hay có đây kháng trước đôi khi này dừng khơi bà to phiện cứ thắt bị chụp là hốt bà có đây kháng trước người tới chia son tạ tệ vuông đấy bà chấm nói đến dương việc bị bạc sman đã xa tới ổn trạng cảm rồi viên tổng vơ nâng phó về bật tệ này chẳng nếu bởi phải tham thức giới phố sát sát tổng vơ nâng cam bẹ cứ ổng bơ để dương thức về bật tệ là chẳng về dùm về tiền cho tiền là ấy bà đã xa tại phía về lý ổn thái lúc vui kia bà chẳng cho bạn xuống mọc quân trên này cài bà ca xa chết mẹ nói tiết để lúc bàn chấm này phê đồng biên thầm lấy nóng cả chuyện cho ruộng nóng cả phía xa thì lưu tiền bọt thông thông tháng 7 đã xa tại phía về lý ổn thái mẹn tên đối chân này với thiên đập bọt thông đối tham bằng ai sài chồng ngọt ở bàn đấy hay nơi lực rõ tiết hôm nay là mùi nâng chụp cho mùi lúc bùi kia mà thôi tiết đài trên đại sài chlong ở tiếp này nghe phòng miền kêu đồ đọt thông bọt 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 bọ